ឹងបានញាតញោមខ្លះគាត់ចង់ក្រទេពួកក្រពិបាកមមហើយបើក្រក្រហើយវាមជុំវាធំអាយុពេអង្គការទៀតនេះវាធ្ងន់ណាស់កន្លែងអាកន្លែងហ្នឹងដែលថាពិបាកអើយពិបាកម្នាក់ម្នាក់គេថាបើក្រសុំអង្វរកុំជំពាក់បើស្មោះពិតស្ម័គ្រកុំទាថ្លៃបាទណិតសុំចិត្តកុំខឹងអីឲ្យចំណៃសុំកុំលេងលេងឆ្នាំពឹសក្រក្រចោះតែកុំជំពាក់វាឥឡូវរឿងអីមិនជំពាក់ស្រែខ្លួនឯងប៉ុន្តែពូចតែងគេអឺឆ្នាំបដាក់គេជីបដាក់គេដល់ឡពេលបាញ់អត់ហ៊ានបាញ់ខ្លួនឯងខ្លាចពលងាប់អញ្ចឹងជួលគេបាញ់ហ្នឹងអាហ្នឹងមកធំមកធំប្រហែលមកធំ5000ហើយដល់ឡពេលច្រូតហើយអីហើយគេឲ្យមកតោនប្រហែលហើយថែមឥឡូវអាម៉ាស៊ីនបូតគេនោះនិយាយពីថាចេញមកមហឹងទៀតហើយស្រែខ្លះគាត់នៅច្រូតហើយបានប្រហែលជាមួយអាទិត្យកន្លះខែត្រូវភ្លៀងម៉ែលោះលើសដើមហើយថ្លៃឈ្នួលច្រូតនឹងទៀតហើយថ្លៃជីថ្លៃថ្នាំថ្លៃគេបាញ់ថ្នាំថ្លៃពូជម៉ែអាលាយដូចអំបិលត្រូវទឹកចឹងចយសំមុខអ្នកទូលសង្ឃយេដូចពិបាកណាស់ខ្ញុំញ៉ែមកស្រួលមែនអត់ទៅបួសទេឥឡូវនេះបើទៅបួសឥឡូវមិនសូវស្រួលទៀតមិនចេះធัวគេថាលោកអីល្ងងអីល្ងងដល់តែចេះខ្លាំងពេកអេកុំឲ្យនៅអើយលោកនឹងចេះខ្លាំងសរេចោលឲ្យបានអ្នកឃើញនេះគប់ចិត្តមិនត្រូវទេញោមអាអ្នកទៅបានបាញ់ចោលល្អគាត់កុំຕົកប្រកែទៅល្ងងពេកទៅគេថាអូដឹងបុះស្អីទេល្ងងពេកមុំផ្សឹកឲ្យបាត់បាត់អត់ដល់ចេះពេកអីអត់កើតទេវើយចេះអញ្ចឹងអញស៊ីមិនបានទេរស់រហូតសរេចេញឲ្យបានពេលគប់ចិត្តមិនត្រូវញាតញោមគប់ចិត្តត្រូវអីមានញោមខ្លះគាត់ថាឥឡូវពិបាកពេកតកើតជាអោសហ្មងអាអាត្មាងាប់កើតជាអោសគេដុតខ្ទេចទៀតហ៎អឺសៅស្រួលទេញោមគាត់ថាឥឡូវបើពិបាកពេកកើតជាស្អីក៏ពិបាកតកើតជាទឹកអាត្មាតកើតជាទឹកតែគេដាំកដៅនោះងាប់ទៀតគាត់អេមិនដឹងតកើតស្អីត្រូវទេញោមហូបកប់ចិត្តមិនត្រូវអញ្ចឹងបានថាជីវិតមនុស្សយើងម្នាក់ម្នាក់ហ្នឹងគឺថារឿងរាវវាមិនចេះចប់มันចេះអស់มันចេះហើយมันថាប្រសក់มันថាលោកมันថាអ្នកមានมันថាអ្នកក្រហើយបើថាអ្នកមានទៅបញ្ហាអ្នកក្រនេះនៅឃ្លានបញ្ហាទៀតបញ្ហាជាងគេជាពាក់លុយអង្ការពីស្ថាប័នហ្នឹងមកយកដាច់អាមួយសងអាមួយសងដាច់អាពីរទៅជាប់អាមួយនោះទៀតជាប់ឲ្យរហូតនៅតឹងឡើងតឹងឡើងនៅហ្នឹងដូដូវាព្រមដាច់សោះណាញោមវានៅតឹងឡើងតឹងឡើងនៅណាហើយដល់ឲ្យតាំងពិបាកចិត្តអីហើយហើយរត់ទៅឲ្យលោកឯណាជួយឯណាដឹកគុណនោះជួយសោតមន់អាម៉េចដាក់មកមេណាកុំឲ្យគេមកទាលុយវាមិនដែលតែត្រូវចិត្តយាយយាយទូលសង្ខហ្នឹងឯងស្រួលមុខនេះមុខពាក់លុយអង្ការចង់ឲ្យទាំងអស់មុខអីបើតាមមើលមុខនេះចាក់ទុយលេខខុសរាល់ថ្ងៃមុខនេះចាក់អូយត្រូវរឿងទៀតគេត្រូវរឿងទៀតចឹងបានថាពិបាកណាស់ញាតញោមហ្នឹងតាទៅឯណាក៏ពិបាកដែរញោម
មែននៅខេត្តតាកែវយើងទេពិបាកទៅកំពង់ស្ពឺក៏ពិបាកដូចគ្នាតែទៅឯណាក៏ពិបាកដែរកើតជាមនុស្សនេះបញ្ហាមិនចេះអស់មិនចេះហើយចឹងបានផ្ដាំញាតញោមទាំងអស់គ្នានឹងថាបំណាច់ថាយើងគ្រប់គ្នាវាមានបញ្ហាគ្រប់តែគ្នានឹងប៉ុន្តែសូមឲ្យយើងទាំងអស់គ្នានឹងព្រមទទួលស្គាល់ការពិតជីវិតយើងគឺវាអញ្ចឹងជីវិតនៅតែរស់បញ្ហានៅតែមានហើយបើមិនចង់ឲ្យមានបញ្ហាជាពាក់អង្គការអីយកបថៅដំមេដៃចោលទៅព្រោះតាអត់មានស្នាមមេដៃគ្មានអាណាមតាលុយហើយបើនៅមានស្នាមនោះទៀតនោះហ្នឹងអញ្ចឹងបានថាជីវិតនៅតែរស់បញ្ហានៅតែមានហើយញោមចាំមកបញ្ហាវាគ្រាន់តែតិចច្រើនធំតូចប៉ុណ្ណោះទីបំផុតមានគ្រប់គ្រឿងទាំងប្រសង់ទាំងប្រសក់ទាំងអ្នកចេះធัวទាំងអ្នកអត់ចេះធัวទាំងអ្នកធ្វើបន់ទាំងអ្នកអត់ធ្វើបន់សុទ្ធតែមានបញ្ហាអ្នកខ្លះថាអត់មានបញ្ហាទេខ្ញុំអត់មានធ្វើអីសោះអត់មានបញ្ហាគ្មានទេអាអត់ធ្វើអីក៏មានបញ្ហាដែរតែបន្តិចទៅគេនាំទៅនិយាយលេចនិយាយកើតនិយាយដើមលោកវត្តលោកវត្តនេះចេះលោកវត្តនេះចោះច្បាស់ជាងលោកទៅទៀតហើយរឿងរ៉ាវសពគ្រប់បែបយ៉ាងកើតឡើងដោយធម៌ពីរញាតញោមរឿងរ៉ាវក្នុងលោកយើងហ្នឹងកើតឡើងដោយធម៌ពីរទី1អ៊ីសាការចណែនឈ្នាននេះទី2លោភៈចង់បានអាចណែនហើយអាចចង់បានពីរហ្នឹងគឺជាមេរោគក្នុងសង្គមឲ្យតែមានធម៌ពីរហ្នឹងក្នុងសន្តានចិត្តបុគ្គលណាបុគ្គលនោះដេកមិនលក់បក់មិនលហើយទេរោគវិធីសាស្ត្របែបណាដើម្បីឲ្យគេរលាយឲ្យគេវិនិច្ឆ័យឲ្យគេហិនហោចរោគវិធីសាស្ត្រសពគ្រប់បែបយ៉ាងការចណែននឹងមួយការចង់បាននេះពីរអាហ្នឹងញាតញោមមេរោគខ្លាំងមកហើយដើម្បីកាត់ផ្ដាច់នូវមេរោគទាំងអស់ហ្នឹងបានតលយើងគ្រប់គ្នាហ្នឹងរៀនអប់រំចិត្តចិត្តអើយអើយចិត្តចូលចងចាំចោះនោះណាខឹងខូចខឹងខុសខាតគ្រប់វេលាពេលចិត្តឯងខឹងម្ដងនាំតែក្រំគ្រាណាចិត្តហ្នឹងពេលខឹងម្ដងនាំតែក្រំគ្រាហើយក្រំគ្រាណាក្រំគ្រាខ្លួនឯងហ្នឹងឯងឥឡូវញាតញោមពេលញាតញោមខឹងគេពិបាកគេឬក៏ពិបាកខ្លួនយើងញាតញោមទួសង្ខពេលខឹងកូនខឹងប្តីវេទនាប្តីឬក៏វេទនាអ្នកខឹងអានេះវេទនាតែអ្នកខឹងនឹងឯងអញ្ចឹងបានញោមខ្លះគាត់ថាអើបើស្លឆ្ងាញ់មើលតែម្ហូបតិចញុះយាយនោះឲ្យខឹងនិយាយលេចនិយាយកាត់ខឹងតើងបាយតែ2 3ម៉ាត់ឆ្អែតសល់ប្រមាណឯងលេងខ្ទេចយាយនោះ2 3ម៉ាត់ឆ្អែតបាត់អាហ្នឹងជាវិធីសាស្ត្រមួយដែរមើលតែម្ហូបតិចញុះប្រពន្ធឲ្យខឹងប្រពន្ធអត់ហូបឯងអានេះគំនិតស្អាតដែរចង់រស់តឯងអានឹងមិនសូវស្រួលទៀតញាតញោមឥឡូវនេះសូមចូលរួមសម្ដែងតិចចោះពិធីបុណ្យបច្ច័យ4ជូនចំពោះលោកយាយពុទ្ធហៀងណាលោកយាយពុទ្ធហៀងនេះហើយបច្ចុប្បន្នប្រមាណហើយអាយុប្រមាណហើយលោកយាយពុទ្ធហៀងអូ84ហើយអត់តន់ទៅណាទៀតណាទៅមកដុំនោះអី6ជាងអីទៅចង់អស់មិនទៅឯណាទេទៅប៉ោយប៉ែតទៅលេងកូនលេងអីហ្នឹងណាហើយទៅបាត់ដំបងទៅកោះកុងអីចឹងហើយមើលលោកយាយ84មើលអត់អីទេណាមុខនេះបាន40ឆ្នាំទៀតបាទ
អត់មិនដឹងអាម៉េចទេខ្ញុំលើ40ឆ្នាំខោញឹមមុខនេះបាន30ឆ្នាំទៀតតែឥឡូវ84ហើយ30ទៀតហ្មងម៉ា120 មក114ណាអីមកមុខ114ចាក់កតុយលេខខុសតែ3ថ្ងៃជាប់គ្នាអត់បាន114ហ្នឹងបានត្រឹម110គាត់ចាស់ចាស់នេះប្របាក់ចិត្តបំផុតអាចកតុយលេខខុសនឹងយកពីមុខដូចកចងបាញ់នឹងមុខឲ្យទយមយមមកនិយាយទៅចំនិយាយនេះទៀតអឺមើលលាក់អឺអូអូយត្រូវរឿងអូងាប់មុខនេះមុខមិនសូវស្រួលសោះមុខនេះអញ្ចឹងបានថាឲ្យតែចម្រើនបជនអាត្មានិយាយថារឿងបច្ចុប្បន្នហ្នឹងមិនបាច់និយាយលើកធោវែងឆ្ងាយឲ្យចម្រើនឲ្យ10ដងទៀតក៏មិនវែងទេបើកភ្នែកឡើងខុសស្អែកខុសខាន់ស្អែកខុសឲ្យតែចាក់ខុសឲ្យយកគ្មានវែងទេមុខឲ្យជូរហួញអញ្ញៃអញ200,000អស់100,000អស់មេមន3អស់លេអញមានត្រូវទេហើយអាយុវែងបំផុតអា200ក៏ត្រូវអា1000ក៏ត្រូវអូអាយុវែងរបស់ធោឲ្យចាស់ចាស់ហ្នឹងហើយចាស់ចាស់ឥឡូវឈឺមិនសូវជាទៀតអាឈឺមិនសូវជាដឹងរោគស្អីទេញោមរោគអត់លុយអាហ្នឹងឈឺមិនសូវជាបន្តិចតិចវិលមុខបន្តិចតិចក៏អោអានេះនិយាយស្មោះត្រង់ណាញោមហើយម៉ែខ្លះមិនបាច់មើលមុខឯម៉ែកើតអីម៉ែអត់អីអញអីទេបើអានឹងមិនបាច់សួរម៉ែឈឺអីអត់ទេអញមានកើតអីទេដឹងមុខដឹងមាត់បែបស្រួលបែបតំណៅអស់លុយស្អាប់ឲ្យជូន100ដុល្លារម៉ែអើយមុខរីដូចក្របជីត្រូវទឹកនេះយាយយាយនឹងកំណត់មិនសូវល្អទេញោមបានម្ដុំស្រុកអាត្មានោះទេមានថាម្ដុំនេះទេឲ្យតែមានលុយក្នុងកប៉ាល់និយាយពីមុខរីដូចក្របជីអាផ្ដាសាយមមមជាដាច់មិនបាច់លៀបឆ្នាំជាឯងហ្មងជឿក្បាលក៏បាត់អីក៏បាត់ឲ្យតែកូនគេឲ្យលុយ100,000 200,000បើថាគ្មានលុយបន្តិចតិចក៏តិចតិចក្តៅខ្លួនហើយមិនបាច់បបួលទេយាយអើយទៅវត្តនេះទៅផ្លុំមកពេលអត់ទេខ្ញុំចង់ទៅដែរតែវាមិនស្រួលខ្លួនបើតាមពិតមិនមែនស្រួលខ្លួនស្អីគ្មានលុយមករៀនលុយធ្វើដូចគេមិនដឹងរឿងហើយយាយនៅមុខហ្នឹងខ្លាំងជាងគេហ្មងយាយហ្នឹងណាឥឡូវកូនចៅចង់ដឹងហ៎ឆ្នាំពិសេសរបស់ម៉ែម៉ែណាឆ្នាំពិសេសគឺថាມັນបាច់ឆ្នាំពេទ្យទេឆ្នាំពិសេសរបស់គាត់មកព្រឹកអស់បាន5000នោះអានឹងខ្យល់ចាប់ក៏អត់ខ្យល់ចាប់ដែរក្តៅខ្លួនក៏អត់ក្តៅដែរតែបើថា2ថ្ងៃរហូត100គ្មានរហូត1000គ្មានរហូត10000គ្មានបាច់និយាយទេឈឺមិនសូវជាទេអញ្ចឹងបានថានឹងចាស់ចាស់ហើយចាស់ចាស់នឹងចាំគាត់ទៅអាសាយល់ពីចិត្តគាត់បន្តិចព្រោះចាស់ចាស់ជាពិសេសម៉ែម៉ែយើងនឹងចង់ឲ្យគាត់រស់បានយូរប្រយ័ត្នបន្តិចកុំឲ្យគាត់អន់ចិត្តតែគាត់អន់ចិត្តប្រយ័ត្នគាត់ងាប់ចោលយើងព្រោះកាចាស់ចាស់តែគាត់ខឹងគាត់ថាម៉េចណាកុំធ្វើដល់កណប្រយ័ត្នអញងាប់ចោលអត់ឲ្យឃើញមុខអញអញប្រាប់ធ្វើដូចគេចង់ឲ្យនៅរស់អញ្ចឹងអារបៀបចាស់ហើយនឹងប្រកាន់ខ្ញៃអូហិលម៉មម៉ាតែអត់ស្លានឹងក៏ល្អលតំបែបគ្រប់គ្នានឹងចង់ឲ្យអញងាប់ឲ្យយ៉ាងស្អីក៏មួយអញស្អីក៏មួយអញដល់បានស្លាបានមលូម៉ោងប្រហែលម៉ោង1ម៉ោង2យប់ជូរមាត់រាវលិចរាវកតលេងឲ្យទាំងទាំងទាំងមកផ្ទះនឹងភ្ញាក់ទាំងអស់គ្មានអាណាដីលក់មួយសោះហើយតែគេហាមិលិចឲ្យកើតមិនអញខុសរហូតអញខាញ់ខុសរហូតអញអ្នកតាណាខ្លាំងមកកាច់កអញឲ្យងាប់ទៅអញហើយអញតែកូនគេថាមិនបានទេ
អត់បានទេញាតិញោមចាស់ចាស់នឹងអញ្ចឹងបានថាត្រូវចេះលួងចិត្តគាត់បានន័យថាតម្រូវចិត្តគាត់ឥឡូវនេះបច្ច័យ4នេះកូនចៅគេធ្វើជូនគេធ្វើជូននឹងមិនមែនសងទេគេតបពាក្យថាតបបានន័យថាត្រឡប់គេយល់ថាម៉ែត្រូវម៉ែអញ្ចឹងហ្នឹងហើយម៉ែគាត់មានគុណបំណាច់លើកូនបានន័យថាពីមុនគាត់ធ្លាប់ចិញ្ចឹម3បាច់កូនដោយបច្ច័យ4នេះកូនគ្រប់គ្នាហ្នឹងប្រមាណមើល6នាក់6កូនហ្នឹងគឺថាម៉ែហើយឪហ្នឹងគាត់ចិញ្ចឹមយើងដោយបច្ច័យ4បើសិនជាអត់ចិញ្ចឹមយើងដោយបច្ច័យ4យើងមិនអាចរស់មកដល់សពថ្ងៃទេហើយយើងធ្វើពេលនេះយើងចង់សងម៉ែសងឪសងមិនបានទេព្រោះយើងម្នាក់អស់ប្រមាណកំភ្លេតាំងពីចេះដើរមកឥឡូវមិនបាច់និយាយទេអាត្រឹមចេះក្លាប់យើងមិនបាច់និយាយត្រឹមចេះដើរមកដល់កំឡោះកំមុំនឹងអស់ម្នាក់ប្រមាណកំភ្លេណែបាទអាត្មាអស់ដល់10ហ្នឹងមិនស្រួលព្រោះអាត្មាចូលបួសតាំងពីអាយុ15ញោមគិតមើលគាត់ណអត់ខោអត់អាវហ្នឹងប្រមាណ16ឆ្នាំនេះហ្នឹងអត់មានខោសោះហើយខោអាវកាលមិនតាន់បួសហ្នឹងស្លៀកតែខោទៅជុះអាវទៅជុះទៀតខោមួយ300អាវមួយ1500ស្លៀកឯង3-4ឆ្នាំស្លៀកតែថ្ងៃបុណ្យហើយពីបុណ្យបោកទឹកឲ្យហាលស្ងួតបាត់ដាក់ហាប់នេះមានកំណត់អញ្ចឹងណាញោមគាត់មើលហើយមកកូនឥឡូវវិញបាច់និយាយទេតាលំមគេថាមកកាផ្លេទៀតហើយអា2 30,000គេមិនសូវទៀតកូនខ្លះគេមានផងមកកាផ្លេសិតតែ50ដុល្លារឯវិញនោះហើយអោហើយម៉ែមើលខោអោខ្លះមើលទៅវ៉ែនតានៅពីក្រោយប៉ះ2 3ប៉ុណ្ណាអត់តាន់ដូហ្នឹងកូនតិចមកកាផ្លេតិចមកកាផ្លេតំណប់ជើងក៏អញ្ចឹងអោហើយម៉ែពាក់ឯតួឆ្កែពំបាត់អីវិញតាមស្រួលអីឃើញឆ្កែពំដេញឆ្កែយកមកវិញទៀតមើលទៅវាដាច់ចងកជាថ្នោតពាក់ឡើងវិញកូននេះពាក់រាំងចាស់តិចម៉ែចង់បានអានេះចង់បានអានោះបើថាវាហេតេហើយបើមិនបានវាអន់ចិត្តវាមិនទៅរៀនធ្វើស្អីវាម៉ូតូឯងក៏អញ្ចឹងអាសរីនេះអាសរីនោះហូតម្រូវចិត្តកូនសពគ្រប់ត្រង់ម៉ែឲ្យអោពាក់ជីះចោះជីះឡើងទៅអត់ដាច់ពងសម្ាំងរោកាត់ភូមិណាឆ្កែរុះព្រោះភូមិហ្នឹងក៏មានប៉ុន្តែគាត់មិនខ្មាស់មិនអៀនណែអញ្ចឹងណែញោមទឹកចិត្តជាម៉ែទឹកចិត្តជាអោគេពិបាកអញ្ចឹងណែមិនស្រួលទេតែលោកដូចលោកយាយពេលនេះកូនគេដឹងគុណធ្វើបន់បច្ច័យ4ជូនគាត់គឺទិញស្មានមើលមានសពតមានអាវមានកសែងដឹងបានប៉ុន្មានកាផ្លេសង្ស័យតែមួយហ្នឹងហងមិនស្រួលហើយចាំមើលដល់ចាស់តោមដឹងបានទៀតអត់ទេញោមឯងចាំកូនកូនប្រមាណ6នាក់នឹងអស់ម្នាក់ប្រមាណកាផ្លេឥឡូវយើងវាយថាកូនមួយម្នាក់20កូន6អស់ប្រមាណហើយដល់ទៅពេលបនម៉ែបនអូរីរីគ្នាបានតែមកកាផ្លេហ្នឹងប៉ិនដឹងអាម៉េចទេចាំមើលដល់ចាស់ដឹងកូនគេទិញឲ្យអត់ទេចាំមើលប៉ិនតែចាំមើលនៅលើកំណត់យើងនៅលើយាយអូនយើងបើសិនជាមុខយាយនឹងអត់យាយអូនបានតែមកកាផ្លេហ្នឹងទេញោមអត់បានទៀតទេបើយើអូនខ្ពស់អត់អីទេប៉ុន្តែសំខាន់ណាស់ញាតិញោមថ្ងៃនេះយើងតម្រូវចិត្តគាត់បានន័យថាយើងលើកឲ្យគាត់ខ្ពស់មុខខ្ពស់មាត់យើងជូនសម្ពតខោអាវដល់គាត់ប៉ុន្តែមិនមែនមកកាផ្លេហ្នឹងទេរួចពីហ្នឹងទៅធ្វើទៀតប៉ុន្តែកូនខ្លះគេថាថ្ងៃបុណ្យហ្នឹងជូនគាត់មកកាផ្លេដល់តែពេលក្រោយចាំជូនមកកាផ្លេជាប់មកអាពេលដែរអាពេលចូលមុងឈើអានឹងគឺថាមកកាផ្លេហ្នឹងបញ្ចប់ទៅមកតែមិនអញ្ចឹងទេញោមតាន់គាត់នៅមានជីវិតហើយយើងធ្វើនេះគ្រាន់តែតបពាក្យថាតបបានន័យថាត្រឡប់ទី1ចៃវរៈបច្ច័យចៃវរៈនេះគេប្រែថាឲ្យពណ៌សម្បល់ផ្លាស់វៈជាពៈដោយពាក្យថាពណ៌មកអំពីបាលីថាវរៈផ្លាស់វៈជាពៈគេផ្លែថាប្រែថាពណ៌សម្បល់អញ្ចឹងការដែលធ
ធ្វើជ័យវរៈទាននេះគឺឲ្យពរសម្បល់យើងតែងជ័យវរៈជូនមេត្តាយើងឈ្មោះថាយើងឲ្យពរសម្បល់ដល់ម៉ែយើងតបថាគាត់រៀងមិនសូវស្អាតមែនចាស់ហើយប៉ុន្តែដល់បានសម្ពុតខោអាវថ្មីមើលទៅនៅតែក្រាន់បើអដែលមើលមើល84ហើយមានធម្មតាណាញោមភ្នែកមើលមិនសូវច្បាស់ទេមិនស្រួលតែបើលុយវិញក៏ដាស់ម៉ាំក៏មើលច្បាស់ដែរចាស់ចាស់ហ្នឹងពិបាកដែរហ្នឹងអូសភូធោអាយសុំអីទៅហៀនចង់រៀនដល់ឲ្យហៀនមើលមិនចេះមើលមិនយល់មើលមិនឃើញទេព្រៀលព្រៀលតែបើលុយវិញក៏មិនណាអាប់ច្រឡំទៅទីឯងវិញដល់ផ្ទះឥឡូវមើលព្រៀលព្រៀលមិនសូវច្បាស់ទេធោអាយតែបើទូទោះច្បាស់មកមើលអើឥឡូវចៃវរៈឲ្យពោសម្បល់កណេះទី2បណ្ឌបាតអាហារហូបចុកម៉ែឪចិញ្ចឹមកូនតាំងពីតូចក្រូចឆ្មាមកញាតញោមដឹងហើយអាហារហូបចុកឥឡូវជាពិសេសកាលយើងនៅតូចញាតញោមគិតមើលទៅយើងនៅតូចយើងចង់ពិសាអីយើងចង់ហូបអីជួនកាលម្ដាយឪពុកខ្លះលុយកាក់ប្រាក់កាសបានមកចង់ជេរកសែងជេរកម៉ាមិនហ៊ានចាយទេហេវយ៉ាងណាក៏អត់ធ្មត់តែដល់ពេលកូនយំយំទៀងនំទៀងក្រែមកៃលាអាជាកសែងជាយកម៉ាហ្នឹងពាត់ឲ្យត្រង់យកលុយទិញឲ្យកូនទៀតញាតញោមគិតមើលទោះបីជាទៅដល់ណាក៏ដោយកាត់គេកាត់ខ្មាស់ដើម្បីកូនបានហូបបានចុកម៉ែឪសុកចិត្តកាត់គេកាត់ខ្មាស់តបនគេចំណន់យើងពីដើមបនអត់សូវកត់ឈ្មោះចូល1005កមកកប៉ុងវិចទៅពីស្បោងទៅដល់ផ្ទះឆ្អែតឲ្យមកផ្ទះឆ្អែតទាំងជ្រូក2ទៀតកាត់គេកាត់ខ្មាស់ដើម្បីណានាដើម្បីខូនញាតញោមប៉ុន្តែឡូវពិបាកដែរព្រោះប៉ុនឡូវគេកាត់ឈ្មោះឯងចូលតិចខ្លាចក្រៃវាមិនសមចូលច្រើនវាទំនងដែរតែបបគេអត់សាច់មកវិញស្ដាយលុយលូតាមផ្លូវអញឲ្យអញបើដឹងតែអត់ឆ្ងាញ់ចឹងចូល5000ទេអញឲ្យអញខំចូលឡើងមកដាក់ម្លង15000ដាក់ស្បោងទៅអត់បានវិជ្ជាយនោះចូល5000បាន2ស្បោងអញឲ្យអញឲ្យក៏យកអុនអន់មេះអញឲ្យអញជាពិសេសយាយយាយនៅមុខនឹងមកសង្ស័យយាយនឹងហ្នឹងហ៎សួរមុខយាយនឹងមុខមិនសូវស្រួលសោះមុខនេះមើលតណប់ជើងអាត្មាផងញោមប្រយ័ត្នបាត់ពោះអញ្ចឹងនៅឃ្លានញោមសំទៀតណាហ្នឹងហើយកណេះកាត់គេកាត់ខ្មាស់ដើម្បីណានាដើម្បីកូនដើម្បីចៅណែបណ្ឌបាទញាតញោមគិតមើលខ្លួនគាត់សុកចិត្តអត់ឲ្យតកូនបានហូបមានម៉ែខ្លះមកហូបទិញទួចហ៎បាយចែកឲ្យកូនឆ្ងាញ់គាត់ហូបតែបន្តិចមួយបាយញាតញោមគិតមើលដើម្បីកូនជាពិសេសយាយយាយចាស់យើងចំណាំនិយាយថាស្រឡាញ់កូនមកតៅស្រឡាញ់ចៅមកថាំងមកថាំងវាប្រមាណតៅញោមមកថាំង2តៅមែនទេឥឡូវនេះមិនមែនស្រឡាញ់កូនមកតៅស្រឡាញ់ចៅមកថាំងស្រឡាញ់កូនមកតៅស្រឡាញ់ចៅមកឡានហើយមកឡានហ្នឹងមិនមែនឡានស្អីឡានកម្មាស់ទៀតឃើញទេនៅឲ្យស្ងៀមញោមដាច់ភ្លើងហើយកំមត់កំកប្រយ័ត្នបាត់តណប់ជើងលោកឲ្យញោមនៅស្ងៀមព្រោះឥឡូវយើងលឺដែរក៏មកយកអាយ៉ាច្រើនពេកអាត្មាបើកអស់ហើយសំលេងហ្នឹងហើយឥឡូវប្រុងប្រៀបឲ្យហើយណាញោមអត់អីទេស្ដាប់ឮទេញាតញោមស្ដាប់ឮទេអង្គុយនៅស្ងៀមកុំវិកកុំវើកណានិយាយនេះជាពិសេសនិយាយមួយនៅមុខណាកុំវិកកុំវើកទៅណាព្រោះមុខនេះមុខមិនសូវស្រួលសោះណងឥឡូវមកវិញឥឡូវហើយញោមភ្លើងមកវិញឥឡូវហើយណងថ្ងៃនេះមិនដែលបានមកទេម្ដុំនេះទេម្ដងដាច់ភ្លើងដាច់អីអស់លីងញោមសង្ស័យឲ្យចាញ់រាស័យយាយម្ចាស់បុណ្យហ្នឹងមក
ហ្នឹងសង្ស័យចាញ់រារាសីហ្នឹងហ្មងអូមកហ្នឹងប្រំព្រៀបញាតញោមប្រំព្រៀបតាំងចិត្តតាំងអារម្មណ៍មួយមូលអូម៉ាស៊ីននេះឡានស្អាតណាស់ញោមម៉ាស៊ីនសំអាណមោទនីមិនអីញោមមិនអីហ្នឹងហើយធំស្ដាប់តិចតិចសិនហ្នឹងលឺឥឡូវហ្នឹងហើយឥឡូវលឺវិញហើយសំអាណមោទនីតែមើលយាយយាយចាស់ចាស់ហ្នឹងសាពះចុកដៃអីមិនបាច់សាពះទេទម្លាក់ដៃទៅគួយធ្វើធម្មតាទៅហើយជើងអីចុកអីប្រែលិចប្រែកើតទៅណាប្រែលិចប្រែកើតទៅហើយបើសិនជាជូរមាត់អីកំហូបឲ្យសោះមលូស្លាប្រយ័ត្នមិនបានលេបឆ្លាក់ល្មងញោមប្រយ័ត្នអញ្ចឹងបានថាឥឡូវនេះនិយាយអំពីទឹកចិត្តណាម្ដាយឪពុកជីដូនគ្រប់រូបនិយាយថាទី2បណ្ឌបាទនោះអារឿងបាយទឹកនំចំណីគាត់ជាម្ដាយជាឪពុកយើងគឺថាចិញ្ចឹមបីបាច់ថែរក្សាយើងដោយមិនមានខ្ចោះប៉ុន្តែសូមផ្ដាំផ្ដាច់កូនចៅយើងដឹងថាមេដាយើងគាត់ចាស់ហើយឥឡូវលើយ៉ាងណាចិញ្ចឹមគាត់ឲ្យបានល្អត្រឹមត្រូវហើយម៉ែនឹងអញ្ចឹងដែរបើសិនជាហេវអីចង់ពិសាអីក៏ប្រាប់កូនឲ្យដឹងសំណុកគេត្រៀមត្រៀមនេះត្រៀមនោះអីចឹងណាហើយបើថាគេមិនដឹងទេបបាក់ដែរហើយបើសិនជាម៉ែចាស់យើងមើលថែតាមគាត់ឲ្យឆ្លាតបន្តិចកុំចាំដល់ឲ្យគាត់ត្អូញកុំចាំដល់ឲ្យគាត់ប្រាប់ព្រោះម៉ែខ្លះគាត់ចាស់ហើយគាត់មិនសូវហ៊ានប្រាប់កូនទេនឹកឃើញថាគេមានកូនគេផងកូនគេក៏ហេវឯងចាស់មិនចេះត្រាំហេវដែរខ្លាចគេថាអញ្ចឹងសុកចិត្តលាក់ទុកក្នុងចិត្តអញ្ចឹងយើងជាកូននឹងត្រូវឆ្លាតត្រូវឆ្លៀសកន្លែងនឹងព្រឹកព្រលឹមឡើងអីលីលោកជូនគាត់អាហ្នឹងបានកូនល្អញាតញោមទី3សេនាសនៈទីដេកទីអង្គុយនេះផ្ទះយាយហ្នឹងផ្ទះណាផ្ទះយាយផ្ទះថ្មីហ្នឹងអេផ្ទះធំមកហ៎អេយាយថ្លើមធំហ៎យាយហ្នឹងអឺផ្ទះអឺផ្ទះនេះធំមកហ៎តាមចដើក៏ស្អាតអីក៏ស្អាតមើលហ្នឹងហើយនៅជាមួយកូនណាណាកូនណាកូននេះអើកូននេះមុខដូចម៉ែដល់ហើយនេះមុខដូចម៉ែទៅមុខដូចហ្មងមុខបានគាត់ណាកូនស្អាតជាងព្រោះកូនមានខ្សែដៃយាយក៏មិនសូវអន់ដែរជៀនពាក់មើលមិនឃើញទេអូអត់មានទេមានទេបានកវលមកគូនឹងមិនដឹងលក់បានប្រមាណប៉ុណ្ណេះកវលនេះវាលក់បានទួយលេខ3ថ្ងៃអស់ហើយនឹងអញ្ចឹងបានថាណែបានបនខ្លាំងមកណាញោមឯងហ្នឹងនៅជាមួយម៉ែហ្នឹងបានបនខ្លាំងមកហើយបើបាបក៏ខ្លាំងជាងគេដែរអូបនក៏យើងបានជាងគេដែរបើបាបវិញក៏ខ្លាំងជាងគេដែរព្រោះបងបងប្អូនប្អូនខ្លះគេនៅឆ្ងាយគេមានបាននៅគៀណាយើងអានេះបនជូនគាត់អូបាយទឹកនំចំណីបានខ្លាំងជាងគេដល់ខាងគាត់ជេរខ្សាប់អូអាហ្នឹងបាបខ្លាំងជាងគេយល់ហើយកូនកូនអាត្មាធ្លាប់ឃើញហើយត
តែខឹងម៉ែហើយអត់ហ៊ានថាឲ្យខ្លាំងទេនិយាយក្រោយខ្នងឯងងូតទឹកឲ្យបដាតែឃើញគាត់ញ៉ែញ៉ៃងូតទឹកបដាមាត់ចេញមកអាខ្សឹបខ្សឹបហ្នឹងលេងហ្មងណាខ្ញុំតោបាត់បាត់អត់ទេនោះបាក់គេបបាក់ឯងបើថាមិនដឹងឯងប្រាប់យកប៉ុនខ្ញុំនេះវិញបកកែខ្សឹបមកហឹងណាអូតោរឿងអីបើអ្នកនិយាយដើមកូនខ្សឹបក៏មិនធម្មតាដែរនិយាយនេះនេះមុខនេះមុខមិនធម្មតាដែរណឹងហើយនេះប្រាប់យកប៉ុនខ្ញុំកាន់ដប់ជើងឡើងទៅមុនវិញអត់ទេធ្វើចូលណឹងហើយអញ្ចឹងយើងនៅជាមួយម៉ែហ្នឹងគឺប៉ុនក៏ខ្លាំងជាងគេហើយបើថាធ្វើខុសជាមួយគាត់បាបក៏ខ្លាំងជាងគេដែរប៉ុន្តែសូមផ្ដាំថាលើយ៉ាងណាយើងធ្វើចិត្តឲ្យធ្ងន់ព្រោះម៉ែឪចាស់ចាស់គាត់ប្របាក់បន្តិចបើអាត្មាដឹងអញ្ចឹងតែប្របាក់បន្តិចលើយ៉ាងណាធ្វើចិត្តឲ្យធ្ងន់ចិត្តហ្នឹងធ្វើឲ្យធ្ងន់កុំស្រែលតែស្រែលអត់បានទេហើយម៉ែឪគាត់ល្អូច្រើនបន្តិចតែយើងអត់ធ្មត់អត់ទ្រាំតែបើដល់កទាញស្គុតមកបាត់មាត់គាត់ហ្មងក៏កុំឲ្យគាត់និយាយច្រើនពេកហ្នឹងហើយអាសាមានវិសុមានអីដាក់ឲ្យគាត់ស្ដាប់ធัวស្ដាប់អាទៅហើយសំខាន់ទីដេកទីអង្គុយនេះមានកង្ហាលមានកន្លែងអីកតេលអីស្អាតស្អំត្រឹមត្រូវចឹងទៅណាហើយដល់ផ្ទះយើងនឹងអនាគតទៅក្រោយខ្ពស់ពេករៀបបន្ទប់រៀបអីនៅក្រោមថែមចឹងទៅមានបន្ទប់ហ៎អូខាងកើតនោះមួយទៀតអូចង់ទៅណាក៏បានដែរយាយចឹងស្រួលមកមកហើយបើថាគាត់ចាស់84ហើយផ្ទះនេះឡើងតែ4-5ដងម៉ែនៅហ្នឹងមានទៅណារួចទេនៅហ្នឹងដល់អង្គុយកម្មយដើនៅហ្នឹងមានទៅណារួចហ្នឹងហើយអញ្ចឹងយើងមើលទៅរៀបចំទៅកន្លែងណាស្រួលបួលអីហើយសេនាសនៈហ្នឹងដល់ឲ្យយើងចេះលីចេះលោកគឺបនបានគ្រប់យ៉ាងញាតញោមហើយស្បោយសុខចម្រើនដល់មាតាបិតាសេចក្តីសុខហ្នឹងវិលត្រឡប់មករកយើងវិញទី4គិលានភេសជ្ជៈឆ្នាំកែរោគហើយញាតញោមដឹងហើយចាស់ចាស់នឹងឈឺមិនសូវជាទេឆ្នាំពេទ្យនឹងត្រូវសគួរតាមចនិចនឹងហើយហើយអាសាឲ្យពេទ្យពិនិត្យសុខភាពហើយកុំខ្លាចអស់លុយព្រោះម៉ែឪចិញ្ចឹមកូនម៉ែមិនដែលខ្លាចអស់ទេបើសិនជាម៉ែឪចិញ្ចឹមកូនខ្លាចអស់លុយអាត្មាថាមិនអាចកូនរស់បានទេព្រោះកូនម្នាក់ញាតញោមតាំងពីតូចមកបើគ្រាន់តែអស់លុយទៅលើកូននឹងតាំងពីតូចដល់កំឡោះដល់កំមុំយើងវ័យថាតិចក៏10លានដែរយ៉ាងតិចអាហ្នឹងយើងនិយាយថាយ៉ាងតិចហើយនៅយ៉ាងច្រើនយ៉ាងម៉េចទៅខ្លះគ្រាន់តែកើតមកបានមួយខែពីរឈឺនេះឈឺនោះមានកូនខ្លះអាត្មាសួរគេថាកូនគាត់ប្រុសមួយហ្នឹងគាត់ថាមមចេះដើរប៉ុណ្ណឹងអស់ឡើង10លានជាងដែរអាហ្នឹងតាំងពីចេះក្លាប់រហូតដល់ចេះដើរហើយនៅកំឡោះនៅកំមុំទៀននេះទៀននោះទៀតអូអស់ច្រើនណាស់អញ្ចឹងយើងចិញ្ចឹមម៉ែចិញ្ចឹមឪនេះយើងកុំខ្លាចអស់លុយសូមផ្ដាំដល់កូនចៅអញ្ចឹងហើយដល់ពេលយើងបានធ្វើបច្ច័យ4ជូនគាត់ឈ្មោះថាយើងឲ្យពូគាត់ហើយពូ4ប្រការគូនឹងបច្ច័យ4ញាតញោមទី1ចៃវរៈបច្ច័យគូនឹងពូសម្បល់វណ្ណៈគេប្រែតពូសម្បល់អាយុវណ្ណៈគូនឹងចៃវរៈណាវណ្ណៈអាយុគូនឹងកិលានភេសជ្ជៈវណ្ណៈគូនឹងចៃវរៈសុខៈគូនឹងសេនាសនៈពលៈគូនឹងបណ្ឌបាត
និយាយមួយម៉ាត់ឲ្យខ្លីពោ4ប្រការបើយើងចេះធ្វើបច្ច័យ4ពោ4ប្រការនឹងវិលត្រឡប់មករកយើងអ្នកធ្វើឥឡូវយើងធ្វើបច្ច័យ4ជូនមេដាបៃតាយើងបានមកវិញក៏ពោ4ប្រការនឹងដូចគ្នាហើយມັນចំពោះតែម៉ែឪឯណាមានណែញាតញោមមើលណែក៏ចប់សាដកគេណែសម្រាប់ប្រសង់យើងធ្វើជាមួយមេដាយើងផងយើងធ្វើជាមួយប្រសង់ផងហើយបនយើងធ្វើនឹងបានទាំងអស់វា2ផ្នែក3ផ្នែក3ផ្នែកបើគិតឲ្យដល់មួយផ្នែកជូនមេដាបៃតាយើងមួយផ្នែកទៀតយើងប្រគេនដល់ប្រសង់អទិសដល់ញាតអទិសដល់ញាតបានញាតបានបនដល់ញាតមួយផ្នែកទៀតបានមកយើងអ្នកធ្វើអានេះអញ្ចឹងយើងអ្នកធ្វើនឹងក៏បានដែរអ្នកផ្ដើមអ្នកធ្វើនឹងហើយបនមិនចេះបាត់មិនចេះបង់ទៅឯណាទេហើយឲ្យតែយើងដឹងគុណម៉ែដឹងគុណឪពុកប្រកបបាទថ្មាសោមួយញោមម្សិលមិញអាថ្មាទៅទេសនានៅព្រែកត្មាក់ព្រែកត្មាក់យើងខេត្តកដាលហើយម៉ែហ្នឹងគាត់មានកូនហើយកូនគេហ្នឹងកាហើយចែកអដីឲ្យអស់ហើយតែដល់តែពេលអដីវាឡើងថ្លៃមានអីមកគៀបសង្កត់ម៉ែរួដីថែមទៀតម៉ែមិនចែកឲ្យផ្ដឹងម៉ែដល់ឃុំដល់តឡាកាហើយសួរថាផ្ដឹងម៉ែធ្វើអីផ្ដឹងចង់បានចំណាយដីគាត់អានៅសល់ណែកូនចេះអីញោមមិនល្អសោះតែមកញោមហើយមិនមែនអត់អីណាម៉ែចែកឲ្យហើយនឹងហើយម៉ែថាអើអានៅជាមួយកូនពៅឲ្យច្រើនជាងគេព្រោះគាត់នៅមួយនៅជាមួយហើយដីចែកឲ្យអស់ហើយចែកស្មើគ្នាទាំងអស់គ្រាន់តែអានៅជាមួយវាបានច្រើនជាងបន្តិចព្រោះម៉ែនៅជាមួយមានអីផ្ដឹងម៉ែខ្លួនឯងទៅផ្ដឹងឯណាឈ្នះមេឃុំគេកាត់ក្តីឲ្យឈ្នះហ្មងកើតបើដីនឹងរបស់ម៉ែទាំងអស់ម៉ែចែកឲ្យទាំងអស់ហើយដល់តែពេលគាត់ធ្វើបន់ចំណានបច្ចុប្បន្នបច្ច័យ4អាកូនដែលផ្ដឹងម៉ែនឹងមានមកឯណាណែឆ្ងាញ់ឲ្យចេះទៀតញោមបើមានអាកូនធន់ដឹងទៀតចំណាំនិយាយថាមានម៉ែខ្លះអន់ដែរទៅបាទឡូវកូនវាអន់ច្រើនជាងម៉ែម៉ែខ្លះអន់ណ៎មិនញាតញោមដឹងទេអន់បំផុតអាចាយដីឲ្យកូនឲ្យខឹងយកពីកូនវិញអាហ្នឹងអន់ណ៎ហ្មងអាមនុស្សអញ្ចឹងស្លាប់កុំធ្វើបន់ឲ្យអាម៉ែអញ្ចឹងឲ្យសមមុខចាយឲ្យកូនដល់ឲ្យខឹងកូនយកពីកូនវិញហើយដល់ឲ្យម៉ែនេះចាយឲ្យកូនស្មើគ្នាអស់ប៉ណ្ណាកូនវាដឹងថាដីថ្លៃលួងលោមចង់យកពីម៉ែអស់លីងដល់ម៉ែមិនឲ្យប៉ណ្ដឹងម៉ែដល់តឡាការដល់ឃុំណែវាមានអាកូនធន់អន់អញ្ចឹងទៀតញោមអញ្ចឹងបានក្នុងស្រីហេតោប្រទេសលោកផ្ដាំលោកសសេរផ្ដាំថាកូនបើកូនណាបកើតមកហើយចម្រុងចម្រើនម៉ែអ៊ូថ្កុំថ្កើងម៉ែអ៊ូបកើតឲ្យបានច្រើនកូននឹងបកើតម្នាក់20ក៏បកើតទៅឲ្យតកូនដឹងគុណម៉ែអ៊ូចេះធ្វើបុណ្យឲ្យម៉ែអ៊ូចេះចិញ្ចឹមម៉ែអ៊ូបកើតឲ្យច្រើនតែបើកូនណាកើតមកហើយធ្វើបាបម៉ែអ៊ូបកើតតែមួយបានហើយបើយកល្អមិនបាច់យកសោះហ្មងព្រោះអាហ្នឹងវានាំឲ្យថោកម៉ែអ៊ូអាដាដែរនេះពិបាកអញ្ចឹងណាញោមអើយនិយាយទៅវាប៉ះពាល់ច្រើនប៉ុន្តែវាពិបាកអញ្ចឹងមែនណាញោមបើកូនណាបកើតមកឲ្យពិបាកម៉ែអ៊ូមិនបាច់ហ្មងល្អជាងសុខចិត្តគេថាអត់កូនក៏អត់នៅតែពីរអ្នកប្តីប្រពន្ធក៏នៅនោះព្រោះមានកូនដូចមានអញ្ចឹងអាកូនមានកូននេះពឹងមិនបានគេថាមានដូចគ្មានអញ្ចឹងញោមអាហ្នឹងដូចអត់មានអញ្ចឹងម៉ែខ្លះកូនបកើតពឹងអត់បានដល់បានកូនធေါ်វិញណែវាអញ្ចឹងទៅទៀតញោមដល់អាត្មាអីនេះ
ម៉ែបកើតអាត្មាក្រគាត់ជួយអាត្មាមិនបានទេដល់អាត្មាដុល្លារនេះមួយតម្លៃ 35,000 ដុល្លារញោមធោះអាត្មាឲ្យ 10,000 ដុល្លារឡានដូនេះញោមធោះឲ្យ 10,000 ហើយឲ្យ 10,000 ហើយឲ្យចាយរីរង 3,500 ទៀតហើយស្គាល់បានប្រហែល3ខែប៉ិនដោយសារតែចិត្តគាត់វាស្រឡាញ់យើងជាកូនអញ្ចឹងដូចកូនគាត់ជាតិមុនអញ្ចឹងហ្នឹងហើយនៅកំពង់ចាមញោមធោះអាត្មាហ្នឹងចកាកស៊ូគាត់40ហັດចកាចាន់ទី150ហັດហើយឡានអាកង់20ហ្នឹង6ហើយផ្ទះ3កន្លែងហើយកូនត3ក្របឯប្រុស2ស្រី1អើប្រុស1ស្រី2កាហើយអស់ហើយស្រីហ្នឹងហើយនៅប្រុស1រៀននៅម្ពិញហើយយកឡុងចន្ទាមួយធ្វើកូនអូស្រឡាញ់អាត្មាដល់ហើយទូរស័ព្ទក៏ទិញឲ្យដែរ1200អាហ្នឹងក៏ទិញឲ្យដែរហើយឡាននេះដូរគាត់ដូរឲ្យដែរតោះម៉ែណាបានអញ្ចឹងចឹងញោមហេវិកអង្គដើររោគ្មានទេតោះម៉ែធေါ်ខ្លះកុំឲ្យលឺតែមានលុយរូតខ្ចីយោអាត្មាស្អប់បំផុតមកចិត្តនេះអាអ្នកខ្ចីលុយស្អប់មកញោមចង់និយាយហួរដូចយាយនេះវិញបើខ្ចីអាត្មាអាត្មាមិនឲ្យទេមុខចេះចេះនេះតែបើសុំអាហ្នឹងឲ្យសុំមើលនេះឲ្យចាយលេងយ៉ាងហ្នឹងណាតែមុខនេះមុខខ្ចីមិនឲ្យទេព្រោះមុខនេះមុខគ្មានលុយសោះនេះមុខនេះមុខនេះមុខចាក់ទុយលេខពាក់គេហូតនេះអើយញោមមកញោមថានឹងត្រូវអីត្រូវមកទេព្រះអង្គហើយព្រះអង្គចឹងចុះឲ្យសមមុខយាយហ្នឹងខ្វះកន្លែងអង្គុយទៅអង្គុយណាឯណីអត់ទេមកអង្គុយមុខអើធ្វើដូចកំមមែយាយយាយនេះថ្លើមធំហ៎យាយនេះណាអត់បានទេមើលមើលដាក់ចំមុខសមមុខមើលអើខ្លាំងដៃអើតើណៃរៀងហើយកូនចៅសិស្សអាត្មានឹងមកអស់នោះហ្នឹងហ្នឹងមកដល់នោះមើលទៅបណ្ឌិតមើលហឹងប្រយ័ត្នកូនសិស្សមកមកដល់អីវ៉ាំងហ្មងហ្នឹងហើយបងថ្ងៃនេះមានបាសមានកុនអីទេញោមអូមានដែរអញ្ចឹងចាំលោកបាសទៅយាយហ្នឹងហើយចម្រើនបជនមានចម្រើនបជនថែមទៀតចម្រើនបជនចង់ឲ្យម៉ែឲ្យយើងអាយុវែងអាយុច្រើនគេថាទី1សបាយការីធ្វើខ្លួនឲ្យសបាយឥឡូវហ្នឹងសបាយស្ដាប់ធម៌ញឹមញែមសបាយស្ដាប់ធម៌ជាប់មើលគេលោកបាសចូលគេទៅប៉ណ្ណឹកមើលដែរបើថាបត់ណាវិលចាំរំបើថាបត់ណាញាប់ញាប់កុំចូលប្រយ័ត្នតាមបត់មិនតាន់យល់ដាតតែតយល់ដាតហើយមានអីអរំតែ3បត់ឬលោកថាធ្វើខ្លួនឲ្យសុបាយអាយុវែងអញបាក់កាចាក់លេងចូល3បត់ម៉ែឲ្យចេញមកវិញសរោមលេងកលាស់កានទំហើបហើបអាហ្នឹងពោអត់ទៀតអត់ទេសិល5រំបានទេខ្ញុំប្រកាន់ថាគិតថាសំមិនសំមិនដឹងទេប៉ិនបើចាស់ចាស់កំពុងស្ពើងាយចូលឆ្នាំលេងអីទាំងអាចារទាំងយាយជីអេហើយទាញប្រត់ទាញអីមានយាយខ្លះវៃក្បិនទាញអីមកមឹងអេសបាយបោះគាត់ដែរញោមតែសបាយផ្ដាំចាស់យើងខឹងគាត់ក៏ខឹងកើតដែរអាត្មាអត់ខឹងទេបើនិយាយថាឲ្យខឹងអត់ខឹងកុំឲ្យដល់សិល8បើសិល5រំក៏រំចុះអត់បញ្ហាទេហើយបើថាទេចង់ផឹកអឺផឹកទៅអត់អីទេអពោះអាណិតគាត់កុំឲ្យថាអាគាត់នៅរស់ចង់ផឹកហាមគាត់ដល់ល្ងប់ទៅលេងដាក់អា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 សែនឆេងមេញម៉ែអាយស្រាមដឹងប្រមាណកំប៉ុងកោះឲ្យដូនតាអើយហូបហូបដឹងហូបស្អីធូបមិនតាន់វាផឹកតែគ្នាវា
ហើយថងម៉ែអូននៅរស់អូយម៉ែឯងហូបស្អីទេអាចេះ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 ខ្មាស់គេដល់ពេលស្លាប់ទៅទាញមកអាបេសេផងអាអាស្អីស្អីនោះផងមកជុំគ្នាអូដូនតាអើយមកកូនចៅចាក់ឲ្យចោះលោកអង្គុយក្បែរហ្នឹងលោកមិនឃើញអូសែបសោយអានេះភ្លូមនអានេះសាច់ជ្រូកមកដាក់ស្អីគ្រាន់តែធូបអស់មិនទាន់វាផឹកតែគ្នាវាហើយដូនតានោះមានបានស្អីមិនគាត់អើតបានអើតទៅនៅក្នុងដីនោះមានបានចេញមកអាណាអញ្ចឹងបាទអាត្មាផ្ដាំម៉ែម៉ែហ្នឹងបើថាស្លាប់ណែនៅរស់ហ្នឹងម៉ែខ្លះមិនដែលស្គាល់ជាតិជ្រូកខ្វាយហ្នឹងអាម៉េចផងមាននិយាយខ្លះអើយអញឯងអញចង់បានមន់ខ្វាយគេគ្មានដែលទេនៅរស់អត់បានទេញោមតោះស្លាប់បានគេដាក់ឲ្យអញ្ចឹងយល់ល្អស្លាប់ទៅហើយទៅព្រោះអើចូលញោមឯងនៅរស់ដែលបានដូចជ្រូកខ្វាយវិញអាយឆេងបេងឆ្នាំនេះមិនធម្មតាទេគេសែនទាំងកពើខ្វាយទៀតឥឡូវអាត្មាឃើញគេបរោះក្នុង Facebook លេខកពើដូចនៅរស់ហ្នឹងអាត្មាថាដូនតាឆ្នាំនេះអត់បានសែបសោយទេព្រោះគាត់តែចេញមកឃើញកពើរត់បាក់កងាប់ហ្មងពួកកពើមានគេបកស្បែកណាលេងនៅទាំងមូលហ្នឹងសួរគេអាហ្នឹងស្អីគេកពើខ្វាយហេកពើខ្វាយហើយប្រហែលមនុស្សខ្លាចកពើដូនអីដូនតាមខ្លាចកពើរត់ចោលដល់គ្នាគ្មានបានសែបសោយទេខ្ញុំអាត្មាអណិតដូនតាជាងគេអណិតបំផុតអានៅរស់ដែរស្កល់ជាតិមនស្ងោជ្រូកខ្វាយអីដល់ស្លាប់ទៅម៉ែឯងមកគូនៅហ្នឹងប៉ាន់មកគូហ្នឹងកុំថាបានតែទឹកកញ្ចក់ជើងបានហងពួកលោកមានបានហើយណាលោកអត់ដែរហ្នឹងមានបានណាលោកដល់គេឲ្យលោកគេឲ្យអាចាប់ឆាយអាស្ងោម្រះអាវិញដូចផ្ទះបាញ់ខៃចែតហ្នឹងមានជាតិអីណាដូចចេះខ្មាស់គេនិយាយទៅតើលោកនិយាយថាលោករហូតតែឆ្ងាញ់ញោមឯងរហូតតែឆ្ងាញ់ដល់គ្នាបើទៅបន់គេវិញបបអត់សាច់និយាយដើមគេពេញតែផ្លូវដល់គ្នាមិនបាច់ទេហងអើយដុំនឹងអត់សាច់ថ្ងៃក្រោយក៏អត់សាច់ដែរហងអើយហងនិយាយតែអញ្ចឹងហើយត្រង់លោកវិញស្អីគេអាឆ្លងកាវដាក៏ចាប់ឆាយថ្ងៃយាយនឹងស្លាប់ចាប់ឆាយ7ថ្ងៃចាប់ឆាយ100ថ្ងៃគេឲ្យស្ងោម្រះលើសមកមុខអាវិញដូចបរាំងបាញ់ហើយដល់លោកនិយាយទៅថាលោកអីរហូតតែឆ្ងាញ់លោកណាទៅរហូតឆ្ងាញ់បើញោមឯងប្រកេនឆ្ងាញ់ចេះឆ្ងាញ់បើអត់ឆ្ងាញ់និយាយដើមញោមឯងដូចគ្នាណាព្រោះញោមឯងនិយាយដើមគេដែរចឹងមែនទេយាយនេះមុខយាយនេះវិញនិយាយដើមគេមកមហឹងមុខនេះមុខនេះមុខទៅវត្តកាលាស់ហ្នឹងមកវិញពេញទាំងអស់ស្រាក់មិនធម្មតានិយាយចឹងចុះឲ្យសមមុខដល់អើយប៉ាន់នេះគ្មានឡើងតយណាទេយាយយាយម្ដុំនេះមុខក្រាស់នៅហ្នឹងបានហើយអេវ៉ាំងឯងឡើងទៅផ្ទះទៅអីនោះទៅបានអើយយាយចុះយាយឡើងហត់មកខ្ញុំទេប៉ណាំងមួយម៉ាស៊ីនថ្ងៃនេះដូចហត់មកអត់កើតទេលោកផ្ដែផ្ដាំមិនដឹងចុះញាតិញោមណាហើយផ្ដាំផងកូនកូននៅនៅដែរដែរដែរម៉ែអ៊ូនៅរស់គាត់ចង់ហូបអីរូតធ្វើគាត់ហើយទៅក៏មករបៀបនៅរស់អត់ដែរស្គាល់ជាតិដល់ស្លាប់ទៅដាក់សែនលេណែណែគ្មានបានទេសួរអាត្មានេះអត់បានទេហ្នឹងហើយអត់បានទេយល់ល្អគាត់នៅរស់ចាំគាត់ហើយទៅឥឡូវនេះហើយយើងដឹងគុណគាត់ណាគាត់អ្នកមានគុណហើយមុននឹងជូនអ្វីដល់គាត់ថ្វាយអង្គមគាត់ឲ្យបានត្រឹមត្រូវចាំជូនគាត់បនបានមកណាស់ញោមណាព្រះរស់ណាព្រះហ្នឹងស័ក្តិសិទ្ធណាណាព្រះម៉ែព្រះអ៊ំហ្នឹងប៉ាកែហ្មងញោមលេខ1ណាកូនចៅណាឲ្យលុយឲ្យកាក់ជូនលុយជូនកាក់និយាយពីឲ្យពោហោដូចទឹកឲ្យចុះឲ្យឡើងធ្លាក់កាក់ស្លាមដឹងខ្លួននៅសុកមើលរោស៊ីមានបាតសុកមើលរោស៊ីមានបាតនិយាយខ្លះជូន50000ឲ្យពោបដាយំបដាម៉ែ
ហើយមានយាយមួយគេជូន5000សុកបើអូស៊ីមានបានឲ្យពោបដាលុយនឹងដៃទាញបដាឲ្យពោបដាទាញបដាទាញចុះទាញឡើងគាត់ឲ្យពោជាប់អាយ៉ាក់ខ្វោកលុយហើយមុខដូចយាយនេះចឹងមុខសង្ស័យយាយហ្នឹងហ៎មូលគាត់វារំភើបដូចថារំភើបពេលម៉ែឲ្យពោធ្លាក់កាក់ស្លាមដឹងខ្លួនហ្នឹងសុកម៉ៅសុកម៉ៅរស់ស៊ីមានបានយាយខ្លះសត្រូវពីមុខឲ្យហែករំលងសត្រូវមកពីក្នុងឲ្យហែកអាលឿយអស់កូនអើយកូនហើយមើលសោះឲ្យគេលាយអីអេអត់ណោយទៀនឲ្យពោចុះឡើងចុះឡើងតាលោកដើរក្រោយខ្នងកូនគាត់ក៏លាយងាប់លោកអស់ដែរញោមតែគាត់ឲ្យអញ្ចឹងទៅហើយអញ្ចឹងបានថាគាត់នៅមានជីវិតម៉ែឪឲ្យពួរក៏ប្រកែបើថាគាត់ខឹងជេរបចោក៏ប្រកែដែរម៉ែហ្នឹងណែញោមកុំឲ្យម៉ែឪជេរកូនកូនក្មេងៗហ្នឹងក៏ដោយប្រយ័ត្នតែយើងខុសណាប៉ិនដាក់បដាសាជេរហ្នឹងបានតែកូនខូចទេបើថាកូនត្រឹមត្រូវដាក់អត់ត្រូវទេឧបមាថាកូនហ្នឹងខូចកូនហ្នឹងខុសលួចលុយម៉ែលួចលុយឪប្រហិនបំផ្លាញម៉ែឪម៉ែឪធំបានជេរចំពាក់អាចោឡានបុកងប់គេចអត់រួយទេកូនហ្នឹងណែមាត់ម្ដាយទំនេរគ្រូអញ្ចឹងបើថាសិតអាណិតកូនស្រឡាញ់កូនកុំជេរអញ្ចឹងបើជេរកូនជេរចំពេះអារើសបានលុយមកលៀនចែកគ្នាពីអ្នកអញនេះវៃជេរអញ្ចឹងរោទៅបានចាយអស់គ្នាចំពេះអារើសបានលុយ10000ដុល្លារចែកគ្នាពីអ្នកអញគ្មានអាណាដឹងនេះវៃអញ្ចឹងទៅវាក្រន់ខ្លះឯងជេរគ្នាសិតតែអាចេះចុះមានម៉ែខ្លះជេរចំពេះអារត់ចោលស្រុកដល់ពេលអានោះការហើយទៅនៅជេរដែនចូលឆ្នាំវាមកធ្វើក្បាលអីវាដល់ពេលកូនអត់មកតាំងជេរកូនចេះចុះចេះចុះចង់និយាយតែនិយាយទៅប៉ះតាយាយមួយនៅមុខនោះលោកប៉ុណ្ណេះបានហើយកុំឲ្យយាយនឹងក្តៅលកជាពេកប៉ុណ្ណឹងបានណាព្រោះមុខយាយនេះមុខមិនសូវស្រួលសោះមុខទៅធរទេសនាចប់ប៉ុណ្ណេះហើយញាតិញោមមិនបន្តទេព្រោះអាត្មាស្អែកនឹងត្រូវទៅទេសនៅខេត្តកពតទៀតខណ្ឌស្អែកគេមិនទេសនៅបាត់ដបងស្រុកបាណន់បាត់អាត្មាអត់ទៅទេទេប្រាប់ម្ចាស់ប៉ុនគេអត់ទៅទេពូបានថាមិនចង់ទៅទៅលេងទៅ600000ហើយសាំង5កដុងទៅឯណាមកលាយថ្ងៃមុនទៅទេនៅអូស្ងួតអូស្ងួតយើងមានគល់បរិយប្រកេនដៃគុណ600000រៀលមកដល់លាភៀបបាយកង់មួយចាក់សាំង3កដុងម៉ែទិញណែមស៊ីចុកតាមផ្លូវអាលីងគ្មានសមរៀលចាំយកឲ្យសមមុខរៀងអាហ្នឹងឲ្យសមមុខយាយហ្នឹងរៀងឥឡូវប៉ុណ្ណេះហើយញាតិញោមមិនបន្តទេសំរុំតាមពេលវេលាអឺមដឹងកន្លះស្អីទៀតទេមនុស្សហត់មកមិនណាអាហេវក៏ហេវអើញោមឯងរៀនយកចិត្តលោកដាក់ក្នុងចិត្តញោមឯងខ្លះមើលស្ដាប់តាមរត់យោរាល់ថ្ងៃឥឡូវមានឥឡូវនេះមានតែចេះក្នុងប៉ុស្តិ៍វិទ្យុហ្នឹងម៉ោង5ព្រឹកដល់ម៉ោង6ព្រឹកប៉ុស្តិ៍ 105.3ខ្ញុំបើកប៉ុស្តិ៍រីវងលឺដល់ឡើងច្បាស់ចេះ 105.3 អាហ្នឹងម៉ោង5ព្រឹកដល់ម៉ោង6ព្រឹកដល់ម៉ោង6ព្រឹកដល់ម៉ោង7ប៉ុស្តិ៍ប្រាសាទនាងខ្មៅអអាហ្នឹងអាហ្នឹងពេលព្រឹកដល់ពេលល្ងាចម៉ោង6ល្ងាចដល់ម៉ោង7ល្ងាចប៉ុស្តិ៍ 107.7 ប៉ុស្តិ៍តកែវម៉ោង7ដល់ម៉ោង8ប៉ុស្តិ៍ពន្លឺធរព្រះពុទ្ធខេត្តកពតលឺដល់ហ្នឹងហ្នឹងហើយមានមកចប់ស្ដាប់ទៅហើយបើចង់ស្ដាប់តាម Facebook សរសេរឈ្មោះថាសរសេរអក្សរខ្មែរដាក់ថាព្រះមហាធេរៈបញ្ញោលងចន្ទថាសរសេរអក្សរខ្មែរហើយបើក្នុង YouTube សរសេរតលងចន្ទថាអង់គ្លេសក៏ដោយខ្មែរក៏ដោយចេញមកទាំងអស់នៅនឹងស្ដាប់ទៅ
មែនធម្មតាទេញោមអាត្មាយណាំទេថាញោមណាចង់ឃើញមុខ15000ថ្ងៃមុនទៅទេវត្តព្រៃក្មេងគ្រាន់តែគេមកមើលមុខមកលៀនកន្លះកុំចេះហ៊ានកុំចេះហ៊ាននិយាយមួយនេះអើយមកលៀនកន្លះស៊ីផុយលោកមកលៀនកន្លះទេសនាឯហ្នឹងបានមកលៀនគេមកមើលមុខមកលៀនកន្លះមកលៀន500000ស៊ីផុយញញោម2លៀនកន្លះទាំងអស់ម៉ែលោកប៉ណ្ណេះបានហើយញោមសំរុំតាមពេលវេលាបើអាត្មាទេមិនកើតទេព្រោះម៉ាស៊ីនក៏វាលឺដែរហើយទុកឲ្យញាតញោមលោកបាសផងឥឡូវប៉ណ្ណេះហើយញាតញោមសំខាន់តៃភីទោសសម្ដែងទៅមានការលើលោះសូមអធិស្ឋានយាយណាហើយសូមប្រម៉ែប្រមូលបុណ្យកុសលអ្នកជូនយាយណាអ្នកយាយណាយាយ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 ពុតហៀងណាអាយុ84ហើយសូមឲ្យបាន84ទៀតទៅយាយណាអាយុឲ្យវែងមកដុំទួលសាំងគេស្លាប់អស់នៅម្នាក់ឯងហ្នឹងទៅកុំឲ្យចាំមើលបាឡានិយាយរួចចាំមើលដល់គេទៅអស់នៅម្នាក់ឯងហេលហាលហេលហាលនៅពីអ្នកយាយនេះហើយយាយនេះទុកចិត្តដើម្បីកើតយាយនេះនេះអត់ស្រួលទេអើឲ្យជូតបនកសលកូនចៅញាតញោមពុទ្ធបរិស័ទស្រីប្រុសគ្រប់គ្នាសូមទទួលបានចំណែកបនឲ្យស្មើគ្នាសូមអនុមោទនាការចូលរួមសម្ដែងជាប់តែប៉ុណ្ណេះអេវ៉ាំង